សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់គេហទំព័រ learntips.com កាលពីមេរៀនមុនយើងបានរៀនរាប់លេខពីលេខ21រហូតដល់លេខ30នៅក្នុងមេរៀននេះយើងនឹងរៀនរាប់លេខពីលេខ31រហូតដល់លេខ40ខ្ញុំសូមធ្វើការអានសូមស្តាប់ដោយយកចិត្តទុកដាក់31មានន័យថាលេខ3132មានន័យថាលេខ32 33មានន័យថាលេខ33 34មានន័យថាលេខ34 35មានន័យថាលេខ35 36មានន័យថាលេខ36 37មានន័យថាលេខ37 38សំទោស38មានន័យថាលេខ38 39មានន័យថាលេខ39 40មានន័យថាលេខ40ខ្ញុំសូមធ្វើការអានម្ដងទៀត31 32 33 34353637383940សូមធ្វើការអានតាមខ្ញុំ31323334353637383940សង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើការបញ្ចេញសំឡេងបានត្រឹមត្រូវយើងនឹងរៀនរាប់ពីលេខ41ដល់លេខ50នៅមេរៀនក្រោយទៀតប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់ឬបញ្ហាផ្សេងៗទាក់ទងជាមួយនឹងការរៀនភាសាចិនកម្រិតដំបូងសូមធ្វើការទាក់ទងខ្ញុំតាមរយៈអ៊ីមែលនេះសូមអរគុណសូមជម្រាបលា